ចាជម្រាបសួរហើយប្រិយមិត្តទាំងអស់គ្នាហើយថ្ងៃនេះហើយមកចែករំលែកតាក់ទងទៅនឹងប្រធានបទមួយគឺហើយមនុស្សស្រីរឹងមាំចេះយំអត់ចាមនុស្សស្រីរឹងមាំចេះយំអត់អ្នកទាំងអស់គ្នាស្ត្រីរឹងមាំទាំងឡាយចេះយំអត់ចាហើយយំនឹងខុសអត់ហឹមយំនឹងទៅបានគេពេកជ្រាយអត់យំនឹងគេបញ្ជាក់ថាយើងអន់មែនចាអើយជាធម្មតាស្ត្រីរឹងមាំហើយចង់ប្រាប់ទៅដល់ហើយបងប្អូនទាំងអស់គ្នាណាចេះយំដែរតាចាពេលខ្លះនៅពេលដែលយើងអើយមានមានទុកខ្លាំងអីចឹងទៅឬក៏មានរឿងអត់សប្បាយចិត្តមានរឿងអីញោមញីបេះដូងញោមញីជីវិតរបស់យើងយំដែរចាយំដូចតែគ្នាហ្នឹងចេះលេអីទេព្រោះថាអើយវាមានភាពខុសគ្នាជាមួយនឹងមនុស្សតែគាត់គេហៅមនុស្សមិនសូវរងមាំណាចាខុសគ្នាដោយសារស្ត្រីរងមាំភាគច្រើនគាត់យំតែគាត់ឆាប់បាត់ចាគាត់យំតែគាត់ឆាប់រនឹកឃើញដំណោះស្រាយចាគាត់យំគាត់ឆាប់របានទីប្រឹក្សាដែលល្អល្អដែលអាចជួយឲ្យគាត់អើយអើយស្ដារនៅស្ថានភាពដែលធ្វើឲ្យចិត្តរបស់គាត់ down ណាណាចាធ្វើឲ្យឆាប់រស់រវើកមកវិញអញ្ចឹងទៅមានអ្នកខ្លះគេថានេះម្នាក់ហ្នឹងវាអត់ចេះកើតទុកអីហីមើលទៅដូចសបាយរហូតហ្នឹងចាមិនទេមិនសបាយរហូតទេយំដូចតែគ្នាហ្នឹងចាគាត់ថាគេយំគេមិនឲ្យណាឃើញទេគេយំនៅក្នុងបន្ទប់អីចឹងទៅយំពេលយប់ស្ងាត់អីចឹងទៅកុំឲ្យគេឃើញអីពេលខ្មាស់គេដែរណាចាអញ្ចឹងហើយចង់បញ្ជាក់ថាស្ត្រីរឹងមាំក៏ចេះយំដែរចាមិនមែនស្ត្រីរឹងមាំហ្នឹងមិនមែនមនុស្សទេតែមនុស្សដូចតែគ្នាហ្នឹងតែគាត់ថារបៀបនៃការដោះស្រាយបញ្ហារបៀបនៃការអើយអឺធ្វើឲ្យជីវិតរបស់គាត់អើយមកសភាពប្រក្រតីវិញហ្នឹងគឺគាត់អើយលឿនជាងអ្នកដែលមិនសូវរឹងមាំហ្នឹងចាហើយអឺរមែងអ្នកដែលជាស្ត្រីរឹងមាំហ្នឹងរមែងឯកាចាឯកាគឺស្គាល់ព្រោះខ្លួនឯងពេលខ្លះក៏មានអារម្មណ៍ថាឯកាមានអារម្មណ៍ថាអើយចង់ស្ងប់ស្ងាត់អីចឹងទៅចាអើយពេលខ្លះគិតថានៅម្នាក់ឯងចឹងទៅក៏មានក្តីសុខដែរក៏ស្ងប់ស្ងាត់អីចឹងទៅយើងអាចដោះស្រាយបញ្ហាអីផ្សេងផ្សេងបានអើយដូចតែគេដូចតែឯងហ្នឹងចាអញ្ចឹងអើយបញ្ជាក់តដល់អ្នកដែលឆ្ងល់ណាចាមនុស្សរឹងមាំចេះយំដូចគ្នាដែរចាមនុស្សដូចតែគ្នាតាប៉ុន្តែគាត់ថាយើងអើយធ្វើយ៉ាងណាកុំឲ្យវាអើយបាក់បៀទៅតាមអារម្មណ៍របស់យើងណាយើងរឹងមាំយើងក្លាហានឲ្យយើងដោះស្រាយទៅអើយបញ្ហារបស់យើងដោយគតិចាដោយការគិតឲ្យបានត្រឹមត្រូវហើយរាល់នៃការដោះស្រាយរបស់យើងបើឈ្នះឈ្នះបានន័យថាយើងក៏មានក្តីសុខអ្នកដទៃក៏មានក្តីសុខដូចគ្នាដែរសំខាន់គឺចិត្តគំនិតនិងអារម្មណ៍របស់យើងល្អចាគិតល្អធ្វើល្អប្រព្រឹត្តល្អជីវិតរបស់យើងនឹងប្រសើរឡើងតែចង់បញ្ជាក់ថាស្ត្រីរឹងមាំក៏ចេះយំដែរចាអរគុណច្រើន។